សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមកប្រាប់ពីការ update នៅថ្ងៃទី13ខែសីហាហ្នឹងឯងបងប្អូនត្រូវនៅថ្ងៃប្រហ័សគេ update ឡើង version 6.0បងប្អូនហើយឥឡូវចង់ដឹងថាមានអីខ្លះឥឡូវចូលទៅមើលមួយខ្ញុំទាំងអស់គ្នាកន្លែងនេះគេបង្កើត custom ហ៎បងប្អូនខ្ញុំថាយើងអាចបង្កើត custom កន្លែងគេឲ្យយើងបង្កើត custom លេងវគ្គ8អញ្ចឹងបងប្អូនអាចលេងវគ្គ8បានបងប្អូនហើយខ្ញុំថាយើងចូលទៅលេងគេក៏បានយើងលេងយើងបង្កើតលេងជាក្រុមមិត្តភ័ក្តិយើងក៏បានអីក៏បានដែរបងប្អូនអានេះស្រួលណាស់បងប្អូនលេងសប្បាយហើយអ្នកឈ្នះប៉ះអ្នកឈ្នះឡើងលើកពានអញ្ចឹងណាបងប្អូនអាហ្នឹងងឿយងឿយទេអញ្ចឹងវាមានតែប៉ុណ្្នឹងអាហ្នឹងខ្ញុំថាការលេងអញ្ចឹងយើងចង់ទៅលេងជាមួយគេក៏បានលេងមួយមិត្តភ័ក្តិយើងក៏បានលេងមួយមិត្តភ័ក្តិយើងក៏បានដែរបងប្អូនលេងមួយណាក៏បានដែរឲ្យតែឃើញគេបើកលេងយើងចូលលេងទៅអានេះវិញបងប្អូនអាកន្លែងនេះវិញអគេ update ស្រួលលេងជាងមុនអញ្ចឹងណាបងប្អូនមុនដែលយើងចូលលេងយើងអាចរៀបតម្រង់លេងលេងបានច្រើនបងប្អូនរៀបតម្រង់ឡើងស៊ីទៅការពារទៅឧទាហរណ៍ថាអញ្ចេះយើងកំពុងតែចូលលេងយើងកំពុងតែចូលលេងយើងប្រយុទ្ធយើងប្រយុទ្ធទាត់យើងទាត់ស៊ីគេច្រើនគ្រាប់អញ្ចឹងណាឥឡូវយើងចង់កោសចុះមកការពារវិញយើងចុះមកការពារវិញអញ្ចឹងយើងអាអាតម្រង់យើងដែលរៀបទុកហ្នឹងគឺយើងយកមកការពារវិញមកវាមានតែប៉ុណ្្នឹងបងប្អូនអាហ្នឹងកន្លែងនេះវិញបងប្អូនយំថាកន្លែងនេះវិញគេរៀបការលេងជាថ្មីបងប្អូនគេរៀបការលេងអញ្ចឹងណាបងប្អូនឲ្យលេងប៉ាសេ1 1 2 1 2 1 2ឲ្យស្រួលលេងអញ្ចឹងណាហើយអ្នកលេងហ្នឹងកាន់កាប់បាល់បានច្រើនហើយពេលបាត់បាល់ហ្នឹងកីឡាករយើងហ្នឹងក៏ប្រេះបាល់បានលឿនដែរបងប្អូនទៅប្រេះបាល់បានលឿនហើយមួយទៀតបងប្អូនហើយមួយទៀតអខ្សែការពារគេ update ខ្សែការពារហ្នឹងរឹងមាំជាងមុនបងប្អូនហើយប្រយុទ្ធហ្នឹងវាប៉ាសេបានបាល់កាន់កាប់បាល់បានច្រើនណាអ្នកកាន់កាប់កាន់កាប់បាល់ណាកាន់កាប់បាល់បានច្រើនណាបងប្អូនហើយយើងការពារក៏ការពារបានមាំដែរហើយពេលបាត់បាល់ក៏យើងប្រេះបាល់បានលឿនលឿនដែរអាហ្នឹងវាតែអញ្ចឹងឯងបងប្អូនមានតែប៉ុណ្្នឹងឯងអានឹងការលេងនិងការ update ប៉ុណ្្នឹងបងប្អូនហើយ update នៅកន្លែងនេះវិញបងប្អូនយើងថាគេអាចឲ្យយើងអនុញ្ញាតឲ្យយើងសុទ្ធបាល់នៅលើអាកាស stoning សុទ្ធ stoning សុទ្ធនៅលើអាកាសអញ្ចឹងណាដូចជាកាប់ចានអឺបកអញ្ចឹងនៅលើអាកាសអាច stoning សុទ្ធបានបងប្អូនហើយកន្លែងហ្នឹងវាមានតែប៉ុណ្្នឹងបងប្អូនវាអាចកាប់ចានក៏បានអីក៏បាននៅលើអាកាសអញ្ចឹងណាមានតែប៉ុណ្្នឹងហើយហើយមួយទៀតបងប្អូនឥឡូវគ្រូតម្លាក់គ្រូមកបងប្អូនគេតម្លាក់គ្រូមកគ្រូនេះមិនដូចជាគ្រូមុនមុនទេបងប្អូនអឺគ្រូនេះយើងអាច link up យើងអាច link up អញ្ចឹងណាបងប្អូនអាច link up បាន2ពីមុន link up បានតែមួយឥឡូវយើងអាច link up បាន2គ្រូនេះគ្រូគេ update នេះគេអាចយើង link up បានដល់ទៅ2អញ្ចឹងណាបងប្អូនដូចអញ្ចឹងបងប្អូនហើយយើងថាយើងអាច link up បាន2អញ្ចឹងណាកន្លែងហ្នឹងអញ្ចឹងហើយវាមានតែប៉ុណ្្នឹងហើយ update មួយទៀតបងប្អូន update មួយទៀតពីមុនយើងមិនចូលលេងយើងទាត់បាល់យើងទាត់បាល់ពេលហ្នឹងទីឥឡូវអត់ទេឥឡូវយើងសុទ្ធបាល់ញាក់មួយស្មើទាត់បញ្ចូលទីតែម្ដងបងប្អូនយើងញាក់ដូចក្នុងរូបអញ្ចឹងបងប្អូនញាក់ឲ្យសុទ្ធទាត់បាល់បញ្ចូលទីតែម្ដងហើយមានតែប៉ុណ្្នឹងអាហ្នឹងហ៎ហើយបងប្អូននៅមួយទៀតអា update មួយទៀតខ្ញុំប្រាប់មួយទៀតហើយខ្ញុំថាលេងយើងថាបើសិនជាយើងចូលលេងអញ្ចឹងយើងលេងមិនចប់អញ្ចឹងណាយើងលេងពងតលេងអញ្ចឹងយើងចុចចេញអញ្ចឹងយើងនឹងអាចធ្លាក់មកអក្សរ B អក្សរ C វិញអញ្ចឹងណាបើសិនជានៅកម្រិត A គេឲ្យយើងយើងឲ្យយើងនៅលេងតែបើសិនជាយើងធ្លាក់មកកម្រិត C កម្រិត C កម្រិត B អីហើយគេអត់ឲ្យយើងលេងទេលុះត្រាយើងទៅចូលទៅលេងវគ្គធម្មតាសិនបានយើងអាចអនុញ្ញាតឲ្យចូលទៅលេងវគ្គរែងវិញបានអញ្ចឹងណាអាហ្នឹងមានតែប៉ុណ្្នឹងហើយមួយទៀតបងប្អូនអ្នកដែលមិនដែលចូលលេងហ្គេមសោះណាមាន account ហើយមិនដែលចូលលេងហ្គេមអឺ6 6ខែចុងក្រោយបើសិនជាយើងអត់បានចូលទេគេនឹងបិទ account របស់យើងហើយបងប្អូនណាអញ្ចឹងយើងចូលលេងឲ្យបានតែម្ដងឯទៅកុំឲ្យតែ6ខែចុងក្រោយយើងអត់បានចូលលេងសោះអញ្ចឹងគេនឹងបិទ account ហើយគេ update ហ្នឹងហើយការ update ហើយការ update មួយសារហ្នឹងបងប្អូនការ update មួយសារហ្នឹងវាឡើងដល់3 3G ចុចប៉ុន្មានណាចុច1មិនដឹងទេបងប្អូននេះ 3G ចុច1បងប្អូនអញ្ចឹងវាពិបាកនឹង download ហើយទូរស័ព្ទរៀងតូចៗក៏ពិបាកដែរអញ្ចឹងណាហើយអឺហើយនឹងមានការ update គេតម្លាក់អីវ៉ាន់អីមកច្រើនណាអីវិនអីផ្សេងផ្សេងតែខ្ញុំអត់បានធ្វើវីដេអូវែងពេកទេបងប្អូនហើយខ្ញុំប្រាប់តែប៉ុណ្្នឹងសិនទេអញ្ចឹងហើយខ្ញុំថាអហើយកន្លែងទាំងអស់នៅខាងលើនេះបើបងប្អូនចង់ចាប់ឬមួយចាប់អីបងប្អូនទិញចាប់ឲ្យហើយទៅតិចទៀតថ្ងៃពីរថ្ងៃទៀតគេនឹងដកអស់ហើយបងប្អូនណា។